បង្គោលក្រហមអាយុ20ឆ្នាំកម្ពស់1.63ម៉ែត្របទពិសោធន៍ប្រកួតគុនខ្មែរ36ដងឈ្នះ21ដងផ្ដួលគូប្រកួតឲ្យសន្លប់5ដងចាញ់14ដងនិងស្មើម្ដងមកពីសមាគមកីឡាប្រដាល់ក្រសួងកសិកម្មដែលមានគ្រូបង្ហាត់លោកអេភូថងលោកលោកស្រីនៅនេះកញ្ញាសូមណែនាំឲ្យស្គាល់កម្ពុជាប្រដាល់ស្រាសេចក្ដំខេត្តព្រៃវែងកម្ពុជាខ្មែរចំណ័យបង្គោលខៀវកម្ពស់ 1.64 ម៉ែត្របទពិសោធន៍ប្រកួតគុនថៃ85ដងឈ្នះ63ដងព្រួលគូប្រកួតឲ្យសន្លប់11ដងចាញ់20ដងនិងស្មើ2ដងមកពីក្លឹបប្រដាល់ស៊ីដនៃយុគថៃដែលមានគ្រូបង្ហាត់លោកនៃយុគថៃភិរមណារលោកលោកស្រីនៅនេះកញ្ញាក៏សូមណែនាំឲ្យស្គាល់អ្នកប្រដាល់ស្រ័យសេចក្ដំមកពីខេត្តបុរីរម្យប្រទេសថៃហឺនហ្វាស៊ីដនៃយុគថៃរូបបាត់ជាពេលជាធានតចតឌីបាទរំលើយមកមើលទឹកមួយបាទទឹកមួយអ្នកទាំងពីរប្រកួត57កប៉ែកខ្មៅបាទរៀងទៀបជាងមកមកលាមៀលក្រូចបាទមកលាមៀលក្រូចប្រហែល63ទល់នឹង64បាទអឺនហ្វាបដួលហើយឲ្យតែថាគាត់ឈ្នះគឺគាត់ឈ្នះសន្លប់នឹងត្មងគាត់បៃគឺសន្លប់នឹងត្មងបាទព្រឹងសជាតិទឹក3ក៏រឿនចានទឹក3តែឆ្លងសុខសវណ្ណរួចយើងចាំមើលដូចគ្នាដែរសម្រាប់កីឡាករកប៉ែកខ្មៅការប្រកួតអន្តរជាតិក៏មិនមែនជារឿងចម្លែកសម្រាប់គាត់ដែរបាទគាត់ធ្លាប់ប្រកួតច្រើនគ្រាណាមិនថាការប្រកួតផ្លូវការនៅតាមប៉ុស្តិ៍បាទបើនិយាយពីការប្រកួតនៅតាមជាដែនវិញគឺគាត់សឹងតែស្ទាត់អស់ហើយបាទជួបជាមួយនឹងអ្នកប្រដាល់មកពីជាពិសេសស្រុកថៃនឹងតែម្ដងអ្នកក្រៅវៃលើពីហឺនហ្វាគាត់ក្រោមទៅវិញពីកប៉ែកខ្មៅដល់មកពីខាងសមាគមគិសួងកសិកម្មបាទមួយគឺឆ្អិនល្អណាហាត់បានល្អហាត់នៅខ្មែរផងហើយមានកីឡាករខ្លះបាទគាត់ក៏ឆ្លងទៅហាត់នៅស្រុកថៃផងដោយសារតែគ្រូបាទថ្នាក់ដឹកនាំរបស់ក្លឹបនៅគិសួងកាលពីទៀតហ្នឹងគឺអនុគិសួងកសិកម្មបាទគឺមានតំណែងស្អិតរបៀបក៏ស្អិតរបួតជាមួយនឹងបណ្ដាក្លឹបបណ្ដាលានេះដែលទៅនៅតាមជួយដែរនៅស្រុកថៃអញ្ចឹងក៏ការតំណែងរបស់គឺអាចកំពុងកីឡាករធ្វើការបង្ហាត់ទៅវិញទៅមកបានបើជង្គង់ចាក់លាលេងចាក់ហើយក៏ចាប់ជ្រែកលោកជារិទ្ធឃើញថានៅគាំងត្រប់នេះទៅបន្តចេញអ្នកដើរផ្លូវនៅក្នុងទឹកទី1ក៏ពេលខ្មៅដើរឆ្វែលមកស្ដាំបន្តិចហឺនហ្វានៅត្រឹមចាំរេតាមវាយឆ្វេងពីក្ពែងខ្មៅហឺនហ្វាក៏មិនទាន់តបព្រះបណ្ដាទៅទៅហឺនហ្វាក្រាស់ទៅយ៉ាងម៉េចមិនដឹងនេះបាទតែគីឡូស្មើគ្នាទេណាបើថៃប្រកែកណាស់ឬជើងគីឡូបាទលើស3គីឡូគាត់ធ្វើតែបាទផ្លែតគឺស្មើត្រឹមអ្នកស្ដាំពីហឺនហ្វាលោតធាក់ទៅវិញពីកប៉ែកកៅធាក់មកច្រាស់ទុតមកជើងត្រឡប់មកវិញអូយរឿងធន់តាញ់ហើយស្រាក់ដៃបាត់ចាក់បានទៅជង្គង់ពីកប៉ែកកៅទូវាបាក់កែងពីហឺនហ្វាកប៉ែកខ្មៅងក់ក្បាលទទួលយកកាយនេះចូលឆ្វេងម្ដាយទៀតចូលឆ្វេងម្ដាយទៀតបោះស្ដាប់ទៅបើជើងវិញបុកកាយវិញដែរពីកប៉ែកខ្មៅក្រេបជាប់រញ៉ាកណ្ដាលបេះចេញផ្លែមួយមួយគឺប្រសពណាបាទមិនចេញទៅផ្ទះម្ដាយប្រយោលអត់ប្រយោជន៍
មួយដឹងមួយលឺសូនតាផ្លាច់ពីកាពេខ្មៅបាទទាត់ភ្លឺហឺនវ៉ាចលោជើងវាយដៃទាត់ជើងថែមចាប់ជើងបាត់ទាត់ក្រោមវិញពីហឺនវ៉ាអាយ៉ាទទួលបាននៅបបពិសោធន៍ល្អល្អពីគ្នាទៅវិញទៅមកទាត់មកជើងចាប់ជើងបានរុញមុខចេញទាត់ឆ្វេងទៅវិញពីហឺនវ៉ាពេលបើសក្តិថ្មិញសលៀងបន់តែចាប់ទឹកមួយទៅហើយភីគីខាងខ្មែរមែនតើទៅគឺតាមពុតជាយុគយ៉ាក់ផ្លែទេក៏ប៉ុន្តែយុគយ៉ាក់ផ្លែដោយសារជាប់ពៀននៅខាងសង្វៀនមួយទៀតអញ្ចឹងគឺទៅជាកំពេងខ្មៅមកវិញបាទកំពេងខ្មៅនេះក៏ដល់ពេលលេង57ឬក្រាស់សម្រាប់គាត់ហើយពួកគាត់នៅក្រោម57តិចទេបាទអញ្ចឹងហើយគឺអ្នកធំតិចសម្រោទៅនៅដល់ពេលអ្នកតូចតិចទៅតម្លើងមកវិញមកវាយគ្នាបណ្ដោយបាទសាច់ការគឺយ៉ាក់ផ្លែតែមែនតើថ្ងៃនេះក៏ជាឱកាសដែរបើសិនជាកំពេងខ្មៅគាត់ធ្វើបានល្អជាមួយនឹងអ្នកដែលកឡោធំជាងគាត់បាទដោយលោកគ្រូរុនព្រមមិនដើមឡើយគាត់ហ៊ានណាស់បាទគាត់លេខតា54 54ទៅប៉ះ57 60បោះគាត់វាយហ្មងមិនឲ្យរត់ច្រឡោតឲ្យគាត់ទៅឲ្យមើលម្ដងបាទនេះគឺកាលពីជាង20ឆ្នាំមុនដែលលោកគ្រូនួតព្រមធ្លាប់សាងប្រវត្តិសាស្ត្រនៅក្នុងពិភពប្រដាល់គុណខ្មែរចឹងឆ្លែងត្រាប់ពីឥឡូវមើលរឿងអ្នកទាំងពីរដល់ទឹកពីរហើយបាទកំពេងខ្មៅគឺបង្គោលក្រហមរីឯហឺនវ៉ាបង្គោលគៀវអូយពីជើងរបស់ពេងខ្មៅតែមិនត្រូវបាទមិនត្រូវបាទជើងគេកាត់មកវិញគាត់ក្រោមពីរដងរបស់កំពេងខ្មៅគាត់ទៅវិញគេធ្ងន់ជាងគេធ្ងន់ជាងគេលេង60បាទតែគេស្រោដល់ពេលហូបបច្ឆែតពេកមិនសម្រាបន្តិចទៅក៏លោឲ្យឡើងវិញលៀបៗចូលជួយប្តីរបស់ហឺនវ៉ាគាត់ក្រោមពីកំពេងខ្មៅមួយបែរដៃមួយគាត់ជើងចាប់ជើងគាត់វិញដល់បានម្ដងទៀតពីកំពេងខ្មៅអាយ៉ាចង់លេះឡាដែរហឺនវ៉ា1 2 3 3ស្នៀររបស់កំពេងខ្មៅហឺនវ៉ាថយចាប់កាប់ជើងក្រោមចាប់ជើងបាត់មកកាយជួយរបស់ហឺនវ៉ាល្អណាស់ទាត់ជួយតែពីទៀតចាប់ជើងគាត់វិញមិនញើទេមិនញើទេកំពេងខ្មៅអ្នកប្រដាល់នៅឆ្នើមរបស់សមាគមកីឡាប្រដាល់ក្រសួងកសិកម្មគាត់ជួយពីកំពេងខ្មៅបាទក៏មិនសូវថយប្រេមដាដែរបាទពេលនេះគេនៅត្រឹងហើយគេធ្វើជាចំណុចកណ្ដាលដើម្បីកំពេងខ្មៅពាត់ដើរពាត់មកទៅលើគេទាត់បច្ចេករយកំពេងខ្មៅបែកគប់ទាត់ស្ដាប់មួយទៀតចាប់ជើងបលេះចេញវិញទាត់ឆ្វេងម្ដងពីហឺនវ៉ាកំពេងខ្មៅចាប់ជាប់ទាត់វិញបាទស្រៀតទៅបាទស្រៀតមកគេថាគិតឲ្យគិតឲ្យគ្រប់ហើយចេញទៅម្ដងស្ដាប់មួយជើងពេញរបស់ហឺនវ៉ាកំពេងខ្មៅចូលសបាចាប់ទៅបុកប្រកែងគោះគឺអូយមិញបើកស្អីទេបាទបើកទឹកបាត់ក៏មិនដឹងបើកស្អីក៏មិនដឹងទេបាទមកគឺបាញ់មិញចកគោះឆ្វេងរបស់ហឺនវ៉ាចកគោះស្ដាំកំពេងខ្មៅពួលចូលឡើងចាក់ចកគោះទល់តែម្ដងតំណងណាកំពេងខ្មៅមានវិធីបាទមានវិធីវាចូលគឺឲ្យបុកប្រកែងគោះឡើងបាញ់មិញនេះបើសិនមិនមានប្រដាប់ការពីថ្មិញបាទមកគឺមិញបាក់ថ្មិញបន្តិចពីបានខាត់ចោលការថ្មិញតាន់បោះឆ្វេងទៅពេញល្អម្លេះតែចង្កោបាទបោះឆ្វេងទៅមួយទៀតអូកំពេងខ្មៅធ្វើតែមិនដឹងដល់ចូលទុតជើងក្រោមម្ដងរុលមកទៀតកំពេងខ្មៅដល់ចូលបាត់ស្ដាប់កែងឆ្វេងទៅលើហឺនវ៉ាកាត់ទៅពីជឺកាត់ទៅចូលមិនទៀតទេចាប់ស្រាក់បន្តិចជឹកគួងកំពេងខ្មៅចាប់ទៅពីតែអ្នកហ៊ានបដូរហ៊ានបដូរដូចគ្នាបែបនេះចូលដល់ទឹកទី3អរគុណដល់ស្រាសេចក្ដីគេតំណាងនៃរសជាតិបង្គោលក្រហមគឺកំពេងខ្មៅរបស់កម្ពុជាមិត្តរួមក្លឹបជាមួយធឿនធារ៉ាបាទហើយបង្គោលខៀវគឺហឺនវ៉ាស៊ីតនៃយុគថៃចូលមកបេះជួយបេះស្ដាមមកជួយ
បើកទឹកខ្ចាយខ្ចាយទៅម្ដងបាទដើមទឹកទៀត1 2ទាត់បាក់កៃជួយភឹកពីកំពែងក្បែរហឺនវ៉ាចង់សង្កល់ហើយចូលជួយម្ដងវិញបើហឺនវ៉ាចូលគៀកចូលគៀកទឹកមកជើងភឹកពីកំពែងក្បែរជួយទៅវិញរួលកៃទៅវិញទៅមករੂចោះរੂឡើងចាប់ពាត់មកជើងគួងរបស់កំពែងក្បែរហឺនវ៉ានេះមិនធម្មតាបាទទោះបីជាកលៈទេសៈបែបណាក៏គេដោះស្រាយបានការដោះស្រាយបានបែបនេះក៏ធ្វើឲ្យចង្វាក់របស់កំពែងក្បែរវាថប់ថយដែរតបមេជើងក្រោមមកលុំក្រែងងើបមកវិញភ្លាមតបមេជើងក្រោមមានលុំដល់ទៀតអូអូបេះពីរដងភ្លាត់បណ្ដោយបេះជើងក្រោមពីរដងបាទអញ្ញាកណ្ដាលរាប់សិនមកជើងស្ដាំរបស់កំពែងខ្មៅគឺគេទាត់ផ្កាច់មកច្រាស់ទៅវិញបាទបើទាត់បត់ចូលចូលចូលក្នុងរ័យតែបត់ចេញក្រៅទៅទាត់ខាច់ទៅទាត់មកជើងផ្លប់ទៅទៀតហើយពីហឺតវ៉ាសេរីជើងក្រោមទាត់មកជើងទៀតហើយទាត់មកជើងទៀតហើយកំពែងខ្មៅដល់ចូលរុះកែងហឺតវ៉ាមើលទៅជើងក្រោមទេទាត់ជើងក្រោមអេកំពែងខ្មៅដល់ចូលមានយើងទេនេះអស់ចាម្លេះទឹកចិត្តរបស់អ្នកប្រដាល់សមាគមគូកសិកម្មបាទឈឺយ៉ាងណាក៏ប្រឹងប្រងទាត់ជើងក្រោមលែងឈឺហើយលែងឈឺហើយកំពែងខ្មៅដល់ចូលបោកក្លាប់ចូលកំពែងខ្មៅចូលបាត់កែងជួយហឺតវ៉ាចាយើងមិនហើយហឺតវ៉ាចង់ចិត្តក្រាំងអើយអូយយ៉ាងណាក៏ហឺតវ៉ាទាត់ទុបពីជើងទៀតដែលធ្វើឲ្យកំពែងខ្មៅចុករមូលយ៉ាងខ្លាំងនៅក្នុងការប្រកួតទឹកដីនេះអញ្ញាកណ្ដាលមិនបានរាប់តទៅទៀតទេគឺបញ្ចប់ការប្រកួតតែម្ដងដោយសារតែមានការចុកចាប់ខ្លាំងពេកបាទពីការទាត់សឹងភពភ្លឹបភ្លឹបពីហឺនវ៉ាការលើកទឹកចិត្តរបស់កំពែងខ្មៅផងដែរបាទចិត្តណាស់បាទចិត្តណាស់មើលក៏ដើរចូលដោយមានញើទេគាត់វាយកែងទៅមានញើលើគូប្រកួតរបស់ខ្លួនឡើយបាទសុំសរសើរមែនមែនទឹកចិត្តរបស់កំពែងខ្មៅដើរចូលលុះបាទវិនាទីចុងក្រោយបាទនៃទឹកចិត្តទោះតែឈឺអស់អរលីងហ្មងបាទអញ្ញាទី3ត្រីអញ្ញាកណាលបានបញ្ឈប់ការប្រកួតនៅក្នុងទឹកទី3តាមរយៈការផ្ដួលគូប្រកួតដោយបច្ចេកទេសជ័យជំនះបានទៅលើមកកូខៀវហឺតវ៉ាស៊ីនដាយុកថៃ